បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទយើងជួបគ្នាសាជាថ្មីម្ដងទៀតហើយនៅក្នុងវីដេអូនេះគឺខ្ញុំធ្វើវីដេអូពាក់ព័ន្ធទៅនឹងរបៀបក្នុងការដកប្រាក់ចេញពីកម្មវិធី Clipclap ដែលកាលពីវីដេអូមុនគឺខ្ញុំបានធ្វើពាក់ព័ន្ធទៅនឹងរបៀបក្នុងការចុះឈ្មោះលេងជាមួយនឹងកម្មវិធីហ្នឹងហើយនឹងបំពេញលេខកូដអ្នកណែនាំពេលដែលបងប្អូនបានបំពេញលេខកូដអ្នកណែនាំរួចបាទបងប្អូននឹងទទួលបាននៅចំនួន$1បាទជាការលើកទឹកចិត្តដែលវានៅត្រង់កន្លែងនេះណាបាទហើយកម្មវិធីនេះគឺយើងគ្រាន់តែមើលវីដេអូទេបាទបងប្អូននឹងទទួលបាននៅកាក់ហើយឬក៏ពេលដែលបងប្អូនបានមើលវីដេអូនឹងទៅបាទបងប្អូននឹងឃើញនេះកន្លែងត្រង់កន្លែង reward នេះបាទឥឡូវខ្ញុំឧទាហរណ៍ឲ្យមួយនេះបងប្អូនមើលឧទាហរណ៍ថាមើលវីដេអូហ្នឹងបាទនៅពេលដែលបងប្អូនមើលវីដេអូហ្នឹងទៅនៅពេលដែលវាចេះតែដើរហើយនេះកន្លែងម៉ោងលឿងខាងក្រោមហ្នឹងវាចេះតែដើរអញ្ចឹងណាបងប្អូនបាទវាដើរអញ្ចឹងទៅនៅពេលដែលដើរដល់វាលោតមកត្រង់កន្លែង reward នេះមួយបាទបន្តមកទៀតវាចេះតែដើរតទៅទៀតបាទវាចេះតែដើររហូតទៅបាទដើរតទៅទៀតគឺមកដល់ត្រង់កន្លែងនេះវានឹងលោតមួយទៀតឲ្យបងប្អូនណាបាទអញ្ចឹងការរកលុយជាមួយនឹងកម្មវិធី Clipclap នេះគឺបងប្អូនគ្រាន់តែមើលវីដេអូទាំងអស់នោះហើយវីដេអូនេះគឺភាគច្រើនគឺសុទ្ធតែជាវីដេអូបែបកំ pl ែងបាទនេះដូចបងប្អូនបានឃើញស្រាប់ឃើញទេបាទគឺជាប្រភេទវីដេអូបែបសោចបាទយើងមើលវីដេអូសោចប៉ុន្តែយើងទទួលបាននៅកាក់បន្ថែមទៀតផងដែរអញ្ចឹងវាល្អជាងកម្មវិធីផ្សេងដែលយើងមើលវីដេអូយើងមើលកំ pl ែងមើលអីហ្នឹងប៉ុន្តែយើងមិនទទួលបានទឹកប្រាក់ត្រឡប់មកវិញទេបាទប៉ុន្តែចំពោះ Clipclap នេះគឺយើងអាចបានលុយត្រឡប់មកវិញពីវាអញ្ចឹងណាបាទអញ្ចឹងកម្មវិធីនេះគឺយើងអាចរកប្រាក់ជាមួយនឹងវាបានហើយដំបូងឡើយបងប្អូនអាចដកប្រាក់បានចំនួន10សេនជាការសាកល្បងថាតើយើងបានដកបានពិតប្រាកដមែនអីចឹងទៅអញ្ចឹងថ្ងៃនេះគឺខ្ញុំធ្វើវីដេអូពាក់ព័ន្ធទៅនឹងរបៀបក្នុងការដកទឹកប្រាក់ចំនួន$10សំទោសចំនួន10សេនណាបាទមកបង្ហាញជូនដល់បងប្អូនបាទអញ្ចឹងកុំឲ្យខាតពេលយូរឥឡូវខ្ញុំសូមទៅបើករង្វាន់បន្តិចសិនអញ្ចឹងត្រង់នេះកន្លែង reward នេះបងប្អូនចុចត្រង់នឹងមកបាទបន្ទាប់មកនេះបងប្អូនទៅបើកអាកន្លែងដែលបងប្អូនបានធ្វើការលេងមិញហ្នឹងបាទយើងបើកវាមកបាទនេះគឺបាន4ហើយបន្តមកទៀតបើបាន300កាក់បាទបាន100កាក់ទៀតបាទបាន100កាក់ទៀតអូបានច្រើនមែនទែនបាទអញ្ចឹងសរុបទៅបាន500កាក់ហើយបូកថែមត្រង់កន្លែងបានផ្សងសំណាងនេះបានដល់ទៅ4បាទឥឡូវខ្ញុំបើកត្រង់នេះមួយទៀតបាទខ្ញុំបើកត្រង់នេះមួយទៀតមើលតើបានប្រមាណបាទឥឡូវបាន100ទៀតអូពិតជាច្រើនមែនទែនបាទបន្ទាប់មកនេះបងប្អូនអាចចុចនៅត្រង់កន្លែង spin នេះបាទដើម្បី spin បាទខ្ញុំចុចត្រង់នឹងមកបាទខ្ញុំចុចត្រង់កន្លែង spin បាទនេះគឺខ្ញុំអាចធ្វើការ spin បាទនេះខ្ញុំអាច spin ត្រង់នេះមួយបានបាទឥឡូវខ្ញុំចុច spin អូខេតើបានប្រហែលអូខេនេះខ្ញុំបាន5សេនទៀតបាទអូថ្ងៃនេះគឺសំណាងមែនទែនបាទទៅមុខទៅអាចនឹងមិនមែនប្រកាសថាត្រឹម5សេននេះអាច10សេនឬក៏30សេនឬក៏50ឬក៏$1ឬក៏$3ឬក៏$5អញ្ចឹងមានច្រើនមែនទែនបាទត្រង់កន្លែងហ្នឹងបាទហើយត្រង់កន្លែងនេះក៏ជាកន្លែងដែលយើងអាចបង្វិលកងនឹងបានដែរបាទយើង spin វាបាទឥឡូវយើងបាន50កាក់មួយទៀតបាទបង្វិលតអស់បាទអញ្ចឹងរបៀបក្នុងការរកប្រាក់ជាមួយនឹងកម្មវិធី Clipclap គឺងាយបែបហ្នឹងបាទបងប្អូនហើយយើងពិតជាអាចដកប្រាក់ពីវាបានពិតប្រាកដមែនបាទមានអ្នកដែលគេរកលុយពីវាបានដល់រាប់រយឯណោះប៉ុន្តែគឺសំខាន់បងប្អូនលេងជាមួយវាហើយបងប្អូនអាចធ្វើការណែនាំទៅមិត្តភ័ក្តិឬក៏បងប្អូនដទៃផ្សេងទៀតឲ្យគាត់រកប្រាក់ជាមួយនឹង Clipclap ដូចយើងដែរណាបាទនេះឥឡូវខ្ញុំបង្វិលអស់ហើយបើខ្ញុំថយក្រោយវិញខ្ញុំទៅបើកកន្លែងបាទដែលយើងបានមិញហ្នឹងបាទខ្ញុំបើកវាអស់នេះខ្ញុំបង្ហាញឲ្យបងប្អូនចេះលេងជាមួយនឹងខ្ញុំចេះលេងដូចខ្ញុំដែរបាទដើម្បីងាយស្រួលក្នុងការរកប្រាក់ជាមួយនឹងកម្មវិធីមួយនេះព្រោះពេលខ្លះទៅបងប្អូនខ្លះគាត់តម្លើងទៅប៉ុន្តែគាត់អត់ចេះពីរបៀបក្នុងការលេងអីអញ្ចឹងទៅអញ្ចឹងខ្ញុំបង្ហាញពីរបៀបក្នុងការលេងដល់បងប្អូនហើយឥឡូវខ្ញុំចង់ដូរបន្តិចបាទខ្ញុំចង់ដូរលុយបន្តិចគឺ
នេះ1500កាក់គឺខ្ញុំអាចដូរបាន20សេនណាបាទនេះគឺកាក់របស់ខ្ញុំបាន1600ហើយអញ្ចឹងខ្ញុំគ្រាន់តែចុចត្រង់នឹងមកបាទខ្ញុំចុចនៅត្រង់នឹងបាទហើយទៅខ្ញុំចុចដូរបាទខ្ញុំចុច confirm មកបាទអញ្ចឹងគឺ success ហើយបាទអញ្ចឹងលុយរបស់ខ្ញុំគឺឡើង$2.39បាទ $2.39 ហើយកាក់របស់ខ្ញុំគឺនៅសល់ចំនួន100អូខេឥឡូវកុំឲ្យខាតពេលយូរតោះយើងឈានចូលទៅដល់ការដកប្រាក់ទាំងអស់គ្នាបាទអញ្ចឹងនេះបងប្អូនចូលត្រង់កន្លែងនេះមកបាទចូលដល់ត្រង់ហ្នឹងបាទនេះគឺកន្លែងដែលបងប្អូនត្រូវដកបាទអញ្ចឹងបងប្អូនចុចនៅត្រង់ហ្នឹងមកបាទអញ្ចឹងមកដល់ត្រង់កន្លែងនេះគឺវាទាមទារឲ្យបងប្អូនបំពេញនៅ account PayPal របស់បងប្អូនណាដើម្បីដកអញ្ចឹងបងប្អូនត្រូវបំពេញ account PayPal មកអញ្ចឹងបងប្អូនចុចនៅត្រង់ហ្នឹងតែម្ដងបាទបន្ទាប់មកបងប្អូនបំពេញ account PayPal របស់បងប្អូនបាទអញ្ចឹងខ្ញុំសូមបំពេញ account បាទ Gmail របស់ PayPal បាទអញ្ចឹងខ្ញុំបំពេញបន្តិចសិនបាទក្រោយពីបំពេញរួចបងប្អូនគ្រាន់តែចុច confirm មកបាទយើងចុច confirm វាមកអូខេហើយបន្តមកទៀតបងប្អូនចុច confirm ម្ដងទៀតមកនេះគឺវាបញ្ជាក់បន្ថែមបាទ confirm ហើយ Gmail នេះគឺបងប្អូនបាទគឺបងប្អូនភ្ជាប់បានតែម្ដងគត់អញ្ចឹងបងប្អូនភ្ជាប់ជាមួយនឹងGmail គឺបានតែមួយជាមួយនឹងកម្មវិធី Clipclap ហ្នឹងអញ្ចឹងมันអាចភ្ជាប់បានច្រើនទេអូខេនេះយើងរងចាំវា process ប្រហែលជា2-3ថ្ងៃឯងវានឹងធ្លាក់ចូលនៅក្នុងកាបូបលុយ PayPal របស់យើងហើយបាទអញ្ចឹងរបៀបក្នុងការដកប្រាក់ជាមួយនឹងកម្មវិធី Clipclap នេះគឺមានតែប៉ុណ្្នឹងទេឥឡូវខ្ញុំសូមថយទៅក្រោយវិញបាទនេះគឺទឹកប្រាក់របស់យើងគឺនៅសល់ត្រឹមតែ$2.29តែប៉ុណ្ណោះបាទអញ្ចឹងនៅពេលដែលយើងគ្រប់$10យើងអាចដកបានតទៅទៀតអញ្ចឹងយើងគ្រាន់តែរកបាទរកកាក់រកអីឲ្យបានច្រើនមកហើយបងប្អូនអាចដូរកាក់ទៅជាលុយអញ្ចឹងមកបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទវីដេអូក្រោយបន្តទៀតបើសិនជាខ្ញុំមានកាក់គ្រប់គឺខ្ញុំនឹងធ្វើវីដេអូបង្ហាញដល់បងប្អូនពីរបៀបក្នុងការដកប្រាក់បន្ថែមទៀតតែម្ដងបាទអញ្ចឹងកុំឲ្យខាតពេលយូរគឺយើងបញ្ចប់ត្រឹមតែប៉ុណ្្នេះចុះបាទយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទអញ្ចឹងអរគុណ